ពិធីចូលរោងជ័យរបស់តារាសម្ដែងនិងជាពិធីករគឺលោកប៉ែនចំរុងបានចាប់ផ្ដើមហើយដូចដែលប្រិយមិត្តនិងមហាជនបានទទួលជ្រាបរួចមកហើយតកតងទៅនឹងរឿងស្នេហារបស់លោកប៉ែនចំរុងដែលជាតារាសម្ដែងនិងជាពិធីករដ៏មានឈ្មោះល្បីនៅក្នុងកម្មវិធីស៊ីអារម្មណ៍របស់ស្ថានីយ៍ទូរទស្សន៍ PNN បន្ទាប់ពីបានចែកផ្លូវស្នេហាជាមួយអ្នកនាងផិនដាលីសរួចមកពេលនេះលោកបានរកឃើញគូអនាគតភរិយាមួយទៀតហើយមួយរយៈកន្លងមកនេះគេសង្កេតឃើញថាគូស្នេហ៍មួយគូនេះតែងតែបង្ហាញនៅចំណងស្នេហ៍យ៉ាងស្អិតរមួតក៏ដូចជាភាពផ្អែមល្ហែមជាច្រើនទៅកាន់មហាជនដូចជាដំណើរកំសាន្តរួមគ្នាជាដើមនោះដែលមើលទៅអ្នកទាំងពីររូបកំពុងតែទទួលបាននៅសុភមង្គលដ៏ពិតប្រាកដមួយផងដែរដោយឡែកពេលវេលាដ៏ពិសេសដែលគូស្វាមីភរិយាថ្មីមួយគូនេះនឹងចូលរោងការគឺបានមកដល់ពេលកំណត់ហើយដែលត្រូវបានប្រារព្ធធ្វើឡើងនៅព្រឹកថ្ងៃនេះដែលត្រូវនឹងថ្ងៃព្រហស្បតិ៍ទី28ខែវិច្ឆិកាឆ្នាំ2019ដែលមានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសជាច្រើននិងចាស់ទុំទាំងសងខាងបើយោងតាមការបង្ហោះពីលោកប៉ែនចំរុងនៅលើបណ្ដាញសង្គម Facebook មានការបញ្ជាក់ឲ្យដឹងថាសូមជម្រាបជូនដំណឹងដល់ភ្ញៀវកិត្តិយសទាំងអស់ឲ្យបានជ្រាបថាកម្មវិធីយើងខ្ញុំប្រព្រឹត្តទៅតែមួយថ្ងៃប៉ុណ្ណោះគឺថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019ហើយក៏សូមអភ័យទោសប្រសិនបើមានការយល់ច្រឡំដោយប្រការណាមួយគួរបញ្ជាក់ដែរថាពិធីរៀបការរបស់អ្នកទាំងពីរនឹងប្រារព្ធធ្វើនៅ The Premier Sansok Akia B វេលាម៉ោង17ជាមួយគ្នានោះដែរលោកតាន់កឹមសួរដែលជាមិត្តភក្តិដ៏ជិតស្និទ្ធរបស់លោកប៉ែនចំរុងក៏មានពាក្យពេចន៍លើកឡើងទៅកាន់មិត្តភក្តិផងដែរថាមិត្តភក្តិខ្ញុំជាប់ចំណងមួយទៀតហើយកុំឲ្យខាតពេលវេលាយូរសូមប្រិយមិត្តទស្សនានៅទិដ្ឋភាពទាំងស្រុងក្នុងពិធីមង្គលការរបស់លោកប៉ែនចំរុងនាព្រឹកនេះដូចតទៅ។